cô đã được chăm tay lệch đi cứ từ sau cà pét sân sau pin đầm nằm chặt bông ba năm kia chơi tay nu năm tay khơi cà ti chết chưa khi năm tay đại là hai nâng tập quay được bốn tay chụp với nhau chẳng ai ta bị chặt bị chạy phong tốt chết chưa tay vô mới cầm tay mà bên tiệm chân cứ thế tao mua Để bằng không, để bằng không. Nếu mùi bình dân. Tại dân. ខ្ញុំនៅពូនទី5តែពិនិត្យរួចហើយនំទាំងមូលមានតែល្អាងមួយនេះទេមានតែទៅសល់បាត់ជាងពួកខ្ញុំចូលទៅមិនបានប្រហែលជាសមត្ថភាពមកនឹងតែខាងក្នុងហើយពួកយើងរូបនេះបាក់បាត់អានេះទៅហើយខ្ញុំចូលទៅទាំងអស់នេះនេះណាបងហូអូអីមិនក៏លោកមកទីនេះខ្ញុំតាមប្រមុំរបស់ទីនេះស្រាប់តែបាត់តាំងតែម្ដងមិនដឹងជីវិតទៅណាបាត់ទេឆឹងមិនស្លាប់បាត់ទៅហើយស្លាប់ហើយថ្ងៃក្រោយចាំនិយាយប្រាប់លោក ពេលនេះឋានទី2កំពុងតែជិះបុកច្បាស់ពួកយើងសង្ស័យថាអ្នកដែលបញ្ជាពីកែខ្នងគឺនៅក្នុងរូងនេះបានលោកបញ្ជួយតាន់ពេលគឺជាការល្អហើយខ្ញុំអាចធ្វើបានចាំយីមកតាប់ខ្មែរទឹកបួនហើយនឹងហូអីនៅយីមកល្អចំណែកអ្នកដទៃទៀតនោះចូលក្នុងល្អជាមួយខ្ញុំយើងរួមកម្លាំងគ្នាបបាយមកល្អនេះសិនទៅចាំយីទីចាប់ដៃ Chăm chết thì vô thang, là anh đi đâu chết thọc con Là anh mình, tôi chết đi là anh không tiếp rằng Ta mới khẳng đâu Ông tiếp bà mối Nên tiếp bà mối Ông tiếp bà mối Ông tiếp bà mối Nên tiếp bà mối Nên tiếp bà mối Nên tiếp bà mối Này, ta mới khẳng đâu នៅនាងទី6មិនក៏នៅនាងទីនេះខ្ញុំនិយាយជាមួយលោកទេនៅនាងទី6កំផ្លាញ់អីខ្ញុំមិនធ្វើអីនៅនាងទេខ្ញុំក៏ត្រូវគេចាំមកដែរឥឡូវនេះកំពុងតែរកមជ្ឈបាយរត់ចេញទៅវិញរត់ចេញលោកក៏ចង់រត់ចេញដែរអញ្ចឹងលោកនៅពីកន្លែងចេញប្រហែលជាដឹងខ្លះដែរអេគេចាំនៅនាងមកកន្លែងនេះដែរ
ពួកខ្ញុំគឺចូលមកមើលទីតើនៅក្នុងឡានរបស់ចម្លែកអីចុះក្រៅពីនាមនៅមានអ្នកណាចូលមកទៀតទេនាមហេតុនេះខ្ញុំត្រូវប្រាប់លោកបើលោកនឹងពីផ្លូវចាញ់ហើយលោកគាត់ទៅនាំខ្ញុំចេញពីទីនេះខ្ញុំដាក់បាយទីបង្ហូននឹងពួកគេបើតាមខ្ញុំដឹងទីនេះគ្រោះថ្នាក់ខ្លាំងណាស់នេះចង់ទៅរកពួកគេទេទៅគ្រោះថ្នាក់យ៉ាងណាក៏ទៅរកពួកគាត់ឲ្យឃើញកូននេះបើលោកនឹងថាផ្លូវចាញ់នៅកន្លែងណាឆាប់នាំខ្ញុំចេញទៅពីចាញ់ពីល្អាងនេះហើយលោកគាត់ទៅសមុទ្រខាងកើតលើអ្វីទៅមុនដែលលោកធ្វើចំពោះពួកខ្ញុំពួកខ្ញុំមិនប្រកាន់ទេល្អតើមានទី6ចេញមកខាងនេះរត់ស្បែកខ្លួនឯងប៉ិនសិនអាចកន្លែងលើកមុខនៅក្រុងហុងទីយើងអាចរត់រួចទៅហើយថ្ងៃនេះយើងចាប់ឯងឲ្យបានស្បាប់ពួកឯងប្រហែលចង់ចាប់យើងមិនមានចកាងនេះទេព្រះអិននឹងនាងទី6ពួកឯងចាប់នេះទេនាងចង់ដឹងមែនទេតែយើងមិនប្រាប់នាងទេចាប់ឯងឲ្យបានចាប់មើលឯងយីឬក៏អត់ទូតមេឆាប់ចេញមកនេះជាទូតមេថ្មីរបស់យើងថ្ងៃនេះពួកឯងចូលមកគ្មានជីវិតរស់ចេញទៅវិញទេបងចរិតណាទៀតគ្នាច្រើនធ្វើឲ្យគ្នាទេនិយាយទំនាស់របស់ឋានសុមែននេះនិយាយបងម្ចាស់ឯងនេះណាបើមិនចង់អត់ទេដល់ទៅមុខត្រង់ទៅអត់ទីប្រមួយអ្នកមីងទីបំផុតអ្នកមីងឃើញហើយអ្នកមីងគឺគេនាំខ្ញុំចេញមកកូននេះចង្រៃទេធីតាទាំងអស់កុំយល់ច្រឡំអីខ្ញុំក៏ត្រូវចាំមកដែរដូច្នេះពេលនេះពួកយើងពេលនេះគឺគួរទៅរួមកម្លាំងគ្នាវិញទៅត្រូវកាលពីមុនខ្ញុំធ្វើប្រទេសប្រាស់មែនប៉ុន្តែរឿងដែលកន្លងទៅហើយបំភ្លេចវាចោលទៅបំភ្លេចកុំគិតស្រួលពេកនោះចាប់សិននាងទី5និយាយត្រូវណារឿងកាលពីមុននោះមកផ្លេចចាប់តាំងទេធីតាហូសិននៅខាងមុខនោះគ្រោះថ្នាក់ណាស់មនុស្សអត្តបាំងនោះហើយខ្លួនឯងខិតជាស្ដេចខ្មោចយុទ្ធសាស្ត្រខ្ពស់ណាស់ដូច្នេះកិច្ចការដែលយើងត្រូវធ្វើពេលនេះគួរតែចាក់ចេញពីខ្លាំងនេះតើយកយ៉ាងម៉េចនេះទីនេះចំណេញគួរទៅសួរគុននេះនិងកំកំឲ្យបានច្បាស់លាស់អំពីស្ថានភាពនៅក្នុងឡានចាំគិតទេឡើងរកឃើញមនុស្សហើយកំតាំនិយាយច្រើនអីនៅកន្លែងនេះចម្លែកណាស់ពួកយើងទៅក្រុងហូទីសិនទៅកាត់ទីគេគឺគេគឺជាកូននាងសមុទ្រកាំងកាំងគេមករួមដៃជាមួយយើងកំចាត់ស្អីខ្មាំងបានហើយពួកយើងនាំគ្នាទៅតាមដែលលោកនិយាយនោះលោកក៏មិនបានជួបស្អីខ្មោចដែរមែនទេស្ដេចខ្មោចពីដើមមករស់នៅក្នុងសមុទ្រខ្មៅអត់មានអ្នកណាធ្លាប់ឃើញទេបើតាមខ្ញុំដឹងយុទ្ធសាស្ត្រកូនចាស់របស់គេគឺស្ដេចខ្មោចជាអ្នកឲ្យបូករួមទាំងនាងហុងទៀតខ្ញុំបានលើថានាងហុងក៏បាននឹងស្ដេចខ្មោចលួចរត់ទាំងរបួសមិនដឹងថាពេលនេះ
គាត់យ៉ាងម៉េចទៅហើយទេអ្នកនាងហងស្លាប់បាត់ទៅហើយស្លាប់បាត់ហើយបើគ្មានអ្នកនាងហងទេពួកយើងក៏រកព្រមគូលើមិនឃើញដែរគឺខ្ញុំក្បត់នឹងគេចាំទៅអត់ឲ្យលើខ្លួនគេទេពួកឯងពិតជាប្រយ័ត្នប្រយែងមែនប៉ុន្តែចាំតែមើលទៅយើងនឹងយកចានទឹកឲ្យតតែបានមែនណាអេនេះខ្មៅខ្លះសោះតែនេះមិនលោកមិនតបអីឡងបាញ់មិនលោកមានឃើញទេមុននេះក៏មានស្មោលខ្មៅមួយស្មោលខ្មៅពួកយើងដាស់យឺមរហូតអត់ឃើញស្មោលខ្មៅអីទេមិនអាចទេរឿងមួយក៏ខ្ញុំមើលច្រឡំមុននិយាយនេះមានរឿងកើតឡើងច្រើនណាស់ប្រយ័ត្នប្រយែងបន្តិចគឺត្រូវជីចុះពុយយឺតទៅមុខទៀតលោកតិចសម័យហើយអូសម័យហើយទៅដាក់អើឡាទៅដាក់ទៅយើងសិតតែច្បងប្អូនតើសម័យហើយវាជាបាញ់ព្រោះរបស់សម្លាញ់ប្រកែណាបើមានឱកាសខ្ញុំចង់រៀនពីសម្លាញ់តិចអេសសាខ្ញុំពេកហើយអេសម្លាញ់សម្លាញ់នៅទីនេះមើលអីដែរខ្ញុំពុកទៅមើលគេកាលពីមុនគូនេះពិតជាមានចិត្តវិវិមែនប៉ុន្តែលើនេះខ្ញុំយល់ថាគេកែខ្លួនជាងមុនហើយរបស់សម្លាញ់នៅសង្ស័យលើគេទៀតអត់ទេខ្ញុំចិត្តយល់ថាដូចជាធ្លាប់ស្គាល់គេពីមុនសម្លាញ់ធ្លាប់ជួបគុននេះអត់ទេអញ្ចឹងមិនក៏សម្លាញ់យល់ថាធ្លាប់ស្គាល់គេមែនកំកំនេះមករឹងមែនសួរគេកន្លះថ្ងៃទៅហើយស្អីកំដឹកដែរនេះលោកមានមជ្ឈបាយអីអាចឲ្យគេនិយាយបានទេគំនិតរបស់នាងគឺហើយយ៉ាអ្នកលើខ្លួនលោកមានត្រាំច្រើនយ៉ាងឲ្យគេផឹកតែបន្តិចឲ្យគេពង្រឹងរង្វាន់ទៅចាំមើលគេនិយាយយ៉ាងម៉េចលើខ្លួនខ្ញុំមានត្រាំមកប៉ុណ្ណឹងមិនចាក់ទៅតែបំផ្លាញមនុស្សទេខ្ញុំធ្វើអញ្ចឹងក៏ព្រោះតាហូសិនហូសិនខ្ញុំនឹកឃើញហើយកំកំនេះសុកចិត្តស្លាប់មិនហាមអត់បើទុកគេទៀតនោះតាមានប្រយោជន៍អីទៅយើងល្អសម្រាប់គេចោលតែម្ដងមិនចិត្តត្រូវសម្រាប់គេបើមិនសម្រាប់គេមានតែដល់លេងគេគេមានចិត្តចាស់ចិត្តជាមួយខ្ញុំសម្រាប់គេទៅក៏កាត់បន្ថយសត្រូវម្នាក់ដែរអីឡងបាត់ថ្ងៃស្អែកលោកទទួលខុសត្រូវធ្វើតាមកាន់